តើកុមារអាយុ22ខែទៅដល់24ខែគាត់ចេះអីខ្លះតោះដើម្បីឲ្យយល់ដឹងកាន់តែច្បាស់ស្ដាប់វីដេអូរបស់នេះខ្ញុំទាំងអស់គ្នា នៅពេលដែលម៉ាក់ម៉ាក់ឬក៏ប៉ាប៉ាមានកូនទូចគឺត្រូវតែចេះសង្កេតមើលកូនតាក់ទងជាមួយនឹងការអភិវឌ្ឍខួរក្បាលរបស់កូន នៅពេលដែលប៉ាម៉ាក់ចេះសង្កេតមើលរមើលពីចំណុចអវិជ្ជមានតាក់ទងទៅនឹងការអភិវឌ្ឍខួរក្បាលមិនប្រក្រតីនៅចំណុចណាមួយនោះប៉ាម៉ាក់ពិតជាអាចជួយសង្គ្រោះកូនបានទាន់ពេលវេលាដូច្នេះចំណុចដែលប៉ាម៉ាក់ត្រូវតាមដានទៅលើកូននៅពេលដែលកូនអាយុបាន22ទៅ24ខែចំពោះកូនអាយុ22ខែចំណុចដែលត្រូវសង្កេតមើលទី1គេហៅថា gross motor skill គឺជាជំនាញដែលកូនកូនចេះប្រើប្រាស់នៅចលនាសាច់ដុំធំធំរបស់គាត់គឺគាត់ចេះចុះហើយនឹងចេះឡើងកម្មជណ្ដើរដោយគ្រាន់តែដៃម្ខាងជួយទប់ប្រកាន់ដៃហើយជើងទាំងពីរគឺបោះឆ្លាស់គ្នាឡើងកម្មជណ្ដើរនិងចុះកម្មជណ្ដើរចំណុចទី2គេថា fine motor skill គឺជាជំនាញដែលកូនកូនចេះប្រើប្រាស់នៅចលនាសាច់ដុំទុយៗរបស់គាត់គឺគាត់ចេះមួលឬក៏បិទគម្របដបវិញហើយគាត់ចេះគូសជារង្វង់បានថែមទៀតផងអញ្ចឹងនៅពេលដែលយើងឲ្យគាត់គូសជារង្វង់គឺគាត់អាចចេះគូសបានចំណុចទី3គេហៅថា self help គឺជំនាញដែលកូនកូនចេះជួយខ្លួនឯងគាត់ចេះកាន់ស្លាបព្រាញ៉ាំបាយបានយ៉ាងល្អដោយមិនមានកពុបនោះទេ ចេះញ៉ាំទឹកដោយខ្លួនឯងបានយ៉ាងល្អថែមទៀតផងលើសពីនេះទៅទៀតគាត់ចេះរូតខោអាវនៅពេលដែលអាវណាដែលមានរូតគឺគាត់ចេះរូតចុះរូតឡើងដោះខោអាវបានហើយលើសពីនេះទៀតគឺគាត់ចេះពាក់ស្រោមជើងដោយខ្លួនឯងបានចំណុចទី4គឺ problem solving គឺជំនាញដែលកូនកូនចេះដោះស្រាយបញ្ហាដោយខ្លួនឯងនៅពេលដែលគាត់លេងគឺគាត់អាចដឹងពីមុខងាររបស់លេងនីមួយៗហើយបើសិនជាឲ្យគាត់ដកឬក៏ដោតឬក៏ដាក់ទៅតាមរូបនីមួយៗគឺគាត់អាចធ្វើបានចំណុចទី5គឺ social and emotional គឺជាជំនាញទាក់ទងនឹងសង្គមហើយនិងអារម្មណ៍នៅពេលដែលកូនកូនឃើញក្មេងៗដទៃទៀតកំពុងធ្វើអ្វីមួយឬក៏ឃើញយើងធ្វើអ្វីគាត់តែងតែចេះសង្កេតមើលដោយយកចិត្តទុកដាក់ហើយនៅពេលដែលអាយុបាន22ខែនេះអាកប្បកិរិយារបស់គាត់គឺគាត់ចាប់ផ្ដើមបង្ហាញឬក៏បញ្ចេញនៅអាកប្បកិរិយារឹងរូសរបស់គាត់នៅពេលណាដែលគាត់មិនចង់ធ្វើអ្វីមួយចំណុចទី6គេហៅថា receptive languages គឺជាជំនាញដែលកូនកូនចេះយល់អំពីភាសានិយាយនៅពេលដែលហៅឈ្មោះវត្ថុអ្វីមួយឬក៏រូបភាពអ្វីមួយមិនថានៅក្នុងសៀវភៅឬនៅលើជញ្ជាំងគឺគាត់អាចហៅបានទៅដល់4ទៅ5រូបហើយចេះចង្អុលរូបនោះថែមទៀតផងលើសពីនេះទៅទៀតគឺគាត់ស្គាល់នៅរូបរាងកាយរបស់គាត់នឹងបានប្រហែលជា5ទៅ6ផ្នែកហើយដូចជាគាត់ស្គាល់សក់គាត់ស្គាល់ច្រមុះមាត់ភ្នែកត្រចៀកដៃជើងហើយនិងអវយវៈផ្សេងៗទៀតអញ្ចឹងគឺគាត់អាចស្គាល់បានចាប់ពី5ទៅ6ឡើងហើយគាត់ថែមទាំងស្គាល់នៅបំណែកឬក៏ផ្នែកនៃសម្លៀកបំពាក់នៃអាវមួយឧទាហរណ៍គឺគាត់ស្គាល់ប្រហែលជាកអាវអញ្ចឹងទៅគាត់ស្គាល់លេវអាវដៃអាវអញ្ចឹងគឺគាត់ស្គាល់ផ្លាកអាវអញ្ចឹងគាត់ស្គាល់ចាប់ពីប្រហែលជា4ចំណែកឡើងទៅបាន4ផ្នែកនៃខោអាវចំណុចទី7គេហៅថា expressive languages គឺជាជំនាញដែលកូនកូនគាត់ចេះនិយាយភាសា គឺគាត់អាចនិយាយបានចាប់ពី25ពាក្យទៅដល់50ពាក្យឡើងហើយហើយអាចចេះនិយាយភ្ជាប់ពាក្យនីមួយៗបានខ្លះខ្លះចំណែកកូនកូនអាយុ24ខែវិញទាក់ទងជាមួយនឹង gross motor skill ជំនាញដែលកូនកូនចេះប្រើប្រាស់នៅចលនាសាច់ដុំធំធំគឺការចុះឡើងកម្មជណ្ដើរគឺស្ទាត់ជំនាញហើយទាំងចុះទាំងឡើងចេះទាត់បាល់ហើយចេះបោះបាល់លេងទៅវិញទៅមកជាមួយនឹងក្មេងៗដូចគ្នាបានថែមទៀតផងចំណុចទី2គេថា fine motor skill គឺជំនាញដែលកូនកូនចេះប្រើប្រាស់នៅចលនាសាច់ដុំទូចទូចបើសិនបើយើងមានរបស់មួយឲ្យគាត់រៀបអញ្ចឹងគឺគាត់អាចរៀបបានជាគេថាខ្សែដូចខ្សែរទេះភ្លើងអញ្ចឹងគាត់រៀបបានហើយបើសិនជាឲ្យគាត់គូសបន្ទាត់ផ្ដេកអញ្ចឹងគាត់ក៏អាចចេះគូសបន្ទាត់ផ្ដេកឲ្យយើងមើលបានថែមទៀតផងចំណុចទី3គឺ self help ជំនាញដែលកូនកូនចេះជួយខ្លួនឯងគឺគាត់ចេះទៅបើកគន្លឹះទ្វារបានរបស់របរដែលលាក់ទុកដែលមានគន្លឹះហ្នឹងគឺគាត់ចុចទៅបើកអស់ហើយនឹងអាចចេះប្រើទុយោគេហៅបំពង់បឺតហ្នឹងបឺតដូចជាទឹកដូងបឺតភេទជាអីផ្សេងផ្សេងបានលើសពីនេះទៅទៀតក៏ចេះដោះលាវអាវដោយខ្លួនឯងចំណុចទី4គឺ problem solving ជំនាញដែលកូនកូនចេះដោះស្រាយបញ្ហា។ នៅពេលដែលយើងមានរបស់ជាច្រើនជាចម្រើសរបស់គាត់ហើយឲ្យគាត់រើសឲ្យរបស់នោះវាគូផ្គងវាស៊ីគ្នាជាមួយនឹងរូបនីមួយៗគឺគាត់ចេះជ្រើសរើសត្រូវឲ្យស៊ីគ្នាទៅនឹងវត្ថុនីមួយៗលើពីនេះទៅទៀតគឺគាត់ចេះបង្ហាញឬក៏ប្រាប់យើងថារបស់នោះគឺគាត់ធ្លាប់ស្គាល់ហើយគាត់ក៏ធ្លាប់ប្រើប្រាស់វាដែរចំណុចទី5គេថា social and emotional តាក់ទងជាមួយនឹងជំនាញសង្គមហើយនិងអារម្មណ៍គាត់ចេះលួចតាមដានមើលគេហើយយកមករៀនធ្វើតាមចាប់ផ្ដើមចេះលាក់អារម្មណ៍ខ្លួនឯងនៅពេលដែលស្ថិតក្នុងស្ថានភាពណាមួយហើយគាត់ដឹងអំពីសុជីវធម៌គឺគាត់ដឹងពីអឺជំរាបសួរឬក៏ជំរាបលាឬក៏ការណែនាំខ្លួនតិចតួចនេះគាត់យល់ចំណុចទី6គេហៅថា receptive languages គឺជាជំនាញដែលកូនកូនគាត់យល់អំពីភាសានិយាយកូនកូននឹងចេះធ្វើតាមការណែនាំនៅពេលដែលឪពុកម្ដាយហ្នឹងប្រាប់គាត់ហើយលើសពីនេះទៅទៀតនៅពេលដែលយើងនិយាយជាមួយគាត់ថាអ្នកនិងខ្ញុំឬក៏ពាក្យថាកូនហើយនឹងម៉ាក់អញ្ចឹងគាត់យល់ថាកូនគឺសំដៅលើគាត់ម៉ាក់ឬក៏ប៉ានឹងសំដៅទៅលើឪពុកម្ដាយរបស់គាត់ចំណុចទី7គេថា expressive languages គឺជាជំនាញដែលកូនកូននឹងគាត់ចេះនិយាយភាសាគាត់ចេះនិយាយហើយប្រើពាក្យបូកចូលគ្នាដូចជាខ្ញុំចង់ញ៉ាំអីជាដើមអញ្ចឹងទៅគាត់អាចនិយាយបានលើសពី50ពាក្យឬក៏50ម៉ាត់ឡើងហើយគាត់អាចស្គាល់ឈ្មោះវត្ថុឬក៏សត្វអីមួយនឹងបានចាប់ពី3នៅក្នុងពេលដែលយើងនិយាយជាមួយគាត់ឧទាហរណ៍ឆ្កែឆ្មាមាន់ទាអញ្ចឹងគឺគាត់យល់គាត់ដឹងគាត់អាចនិយាយបានសរុបសេចក្តីមកវិញនៅពេលដែលកូនអាយុបាន22ទៅ24ខែចំណុចដែលឪពុកម្ដាយទៅតែយកចិត្តទុកដាក់ដែលតាមដានមើលតាក់ទងជាមួយនឹងការអភិវឌ្ឍខួរក្បាលរបស់កុមារទី1គេថា gross motor skill គឺជំនាញដែលកូនកូនចេះប្រើប្រាស់នៅចលនាសាច់ដុំធំធំរបស់គាត់ដូចជាការរត់ការទាត់ការឡើងចុះនៅកម្មជាដើមចំណុចទី2គឺ fine motor skill គឺជាជំនាញដែលកូនកូនចេះប្រើប្រាស់នៅចលនាសាច់ដុំតូចៗរបស់គាត់គឺគាត់ចេះប្រើប្រាស់ម្រាមដៃរបស់គាត់នឹងទៅមួលឬក៏បិទនៅគម្របដបអ្វីមួយបានចំណុចទី3គេថា self help គឺជាជំនាញដែលកូនកូនចេះជួយខ្លួនឯងគឺគាត់ចេះកាន់ស្លាបព្រាញ៉ាំបាយបានយ៉ាងល្អហើយចេះកាន់ដបទឹកអីញ៉ាំឬក៏ញ៉ាំទឹកនៅកែវនឹងបានល្អអត់មានកំពប់អលិអឡាដូចនៅពីទូចទេចំណុចទី4គឺ problem solving គឺកូនកូនចេះដោះស្រាយបញ្ហាដោយខ្លួនឯងបានចំណុចទី5គឺ social and emotional តាក់ទងជាមួយនឹងសង្គមហើយនិងអារម្មណ៍គឺគាត់ចេះសង្កេតតាមដានមើលហើយយកមកធ្វើត្រាប់តាមហើយចាប់ផ្ដើមមានចរិតរឹងរូសចំណុចទី6គឺ receptive language ជំនាញដែលកូនកូនយល់អំពីភាសាអញ្ចឹងគឺនៅពេលដែលយើងនិយាយទៅកាន់គាត់គាត់យល់ពីអ្វីដែលយើងនិយាយហើយនឹងការណែនាំរបស់យើងចំណុចទី7គឺ expressive language គឺជាជំនាញដែលកូនចេះនិយាយភាសាអញ្ចឹងគឺចាំ22ខែដល់24ហ្នឹងគាត់ចេះនិយាយចាប់ផ្ដើមបាន25ពាក្យទៅដល់50ពាក្យហើយចេះបូកពាក្យចូលគ្នាបង្កើតបានជាឃ្លារៀងខ្លីៗហើយដូច្នេះបើសិនបើកូនរបស់បងប្អូនអាយុបានចាប់ពី22ខែដល់24ខែអត់ទាន់ចេះនៅចំណុចដែលនាងខ្ញុំរៀបរាប់ដូចខាងលើបានន័យថាអាចតាក់ទងជាមួយនឹងការអភិវឌ្ឍខួរក្បាលយឺតយ៉ាវសូមឪពុកម្ដាយនាំកូនទៅជួបគ្រូពេទ្យបើសិនបើកូនរបស់បងប្អូនអត់ទាន់ចេះធ្វើឬអត់ទាន់ចេះនិយាយដោយដែលនាងខ្ញុំបានរៀបរាប់ដើម្បីធ្វើការតាមដានរករោគវិនិច្ឆ័យហើយជួយកូនឲ្យបានទាន់ពេលវេលាជាចុងក្រោយនាងខ្ញុំសូមអរគុណចំពោះពុកម៉ែបងប្អូនតែងតែជួយគាំទ្រវីដេអូរបស់នាងខ្ញុំ។